ចារ្យពរមានអភិវឌ្ឍរបស់យើងជាបន្តគឺតេតិននឹងផលិតករខ្មែរខ្សែភាពយន្តខ្មែរដែលមានឈ្មោះថាលោកប៉ាន់រទ្ធីបានទទួលនៅជ័យលាភីពានរង្វាន់វប្បធម៌នៃរង្វាន់ពហុវិស័យលោកប៉ាន់រទ្ធីដែលជាផលិតករខ្មែរខ្សែភាពយន្តខ្មែរបានក្លាយទៅជាអ្នកតំណាងរបស់ប្រទេសកម្ពុជាក្នុងការឈ្នះនៅរង្វាន់ផ្នែកវប្បធម៌ពហុវិស័យអាស៊ីនេះគឺជារង្វាន់មួយដែលប្រទេសផ្សេងទៀតពិបាកនៅក្នុងការទទួលបានពិធីប្រកាសនៅពានរង្វាន់នេះត្រូវបានធ្វើឡើងនៅឯសណ្ឋាគារអង្គរកង់ទីណុងតាល់និងមានការអញ្ជើញចូលរួមយ៉ាងអកិត្តិយសតាមរយៈសម្ដេចនរោត្តមសេរីវុឌ្ឍដែលជាប្រធាននាយកវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិសុខសហការជាមួយនឹងវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ាដែលជាការដែលមកពីប្រទេសឥណ្ឌូនេស៊ីថ្លែងនៅក្នុងពិធីនេះសម្ដេចនរោត្តមសេរីវុឌ្ឍបានមានបន្ទូលថានៅក្នុងចំណោមអ្នកទទួលពានរង្វាន់នេះដែលត្រូវបានជ្រើសរើសដោយគណៈកម្មាធិការពហុវិស័យអាស៊ីនេះកម្ពុជាយើងក៏បានយ៉ាងត្រចះត្រចង់មួយរូបដែលលោកប៉ាន់រទ្ធីដែលជាផលិតករខ្មែរខ្សែភាពយន្តខ្មែរដែលជាខ្សែភាពយន្តខ្មែរជើងចាស់មួយរូបផងដែរដោយឡែកលោកសាស្ត្រាចារ្យហ៊ីដេតូស៊ីនីស៊ីបូរ៉ាដែលជាប្រធានវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចបូព៌ាបានថ្លែងឲ្យដឹងផងដែរថានៅក្នុងពិធីនេះនៅពានរង្វាន់ពហុវិស័យអាស៊ីត្រូវបានផ្ដល់ដែលបានសម្រេចសមិទ្ធផលកិត្តិយសធំបំផុតនៅក្នុងវិស័យសង្គមវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងធ្វើឡើងជារៀងរាល់ឆ្នាំហើយនេះគឺជាលើកទី2ហើយសូមជម្រាបផងដែរថាកម្មវិធីប្រគល់នៅរង្វាន់ដល់អ្នកឈ្នះពានរង្វាន់ពហុវិស័យអាស៊ីនឹងត្រូវធ្វើឡើងនៅខែធ្នូឆ្នាំ2014ខាងមុខនេះនៅក្នុងទីក្រុងណារ៉ានៃប្រទេសជប៉ុន